ប្រាំពីរប្រាំបីប្រាំបួនដប់អូខេតោះស្វាគមន៍ជាបន្តមកកាន់វីដេអូដ៏ពិសេសរបស់ម៉ាញេទិកស្មាតហ្វូននៅក្នុងថ្ងៃនេះលោកអ្នកនឹងបានឃើញហើយក៏បានជ្រាបកាន់ច្បាស់ខ្លះៗអំពីiPhone 12 Pro Max ហើយនិង iPhone 11 Pro Max ប៉ុន្តែiPhone 11 Pro Max នៅពេលនេះអត់មានថ្មីទេមានតែមួយទឹកសំណុំស៊ីន មកពីស្រុកគេគឺស្អាតតែម្ដងដែលឡៃសម្រាប់iPhone 12 Pro Max គឺមានពីរពណ៌ដែលខ្ញុំចង់បង្ហាញជូនពីព្រោះថាតម្លៃរបស់វានៅលើទីផ្សារនៅពេលនេះក៏ល្អផងដែរដំបូងគឺពណ៌គោលមួយណាដែលថាមិនសួររងគោលមួយណាដែលថាមិនសួររងពណ៌មាសអញ្ចឹងសម្រាប់ត្រកូល iPhone ពណ៌មាសនេះគឺជាពណ៌ដែលប្រចាំស្ទើរតែគ្រប់ចំនួនរបស់វាគឺមិនដែលបាត់មុខពណ៌គោលម្ដងណាឡើយតែដឡៃអ្វីដែលសំខាន់មួយទៀតខ្ញុំចង់បង្ហាញគឺ iPhone 12 Pro Max បាទក្នុងឆ្នាំ 2021ចុងឆ្នាំដើមปี2021សម្រាប់ខ្ញុំក៏មានអារម្មណ៍ថាប្លែកដែរប៉ុន្តែនៅពេលដែលបានឃើញបញ្ជាក់ស្ដែងហើយនៅក្នុងថ្ងៃនេះជាបន្តបន្ទាប់ខ្ញុំក៏បានកាន់វាស្ទើរតែរាល់ថ្ងៃខ្ញុំមានអារម្មណ៍ថាពណ៌នេះគឺពិតជាលិបហើយស៊ីវិល័យមែនតើបើយើងប្រៀបធៀបទៅនឹងម៉ូដែលស្មាតហ្វូនដតីបាទខ្ញុំអាចឲ្យលោកអ្នកសម័យបានអញ្ចឹងមិនខ្វះទេតែពណ៌ប្លូនេះប៉ុន្តែសម្រាប់ 12 Pro Max របស់ Apple Design មកបានយ៉ាងល្អមែនតើអញ្ចឹងទាំងអស់នេះគឺជាប្រភេទ iPhone 12 Pro Max ហើយជាបន្តទៀតគឺ iPhone 11 Pro Max សោកស្ដាយមែនតើដែលវាមិនមានថ្មីប្រអប់ទៀតទេបងប្អូនប៉ុន្តែមួយទឹកសំណុំស៊ីនពីស្រុកគេធានាថាលោកអ្នកនឹងប្រើប្រាស់យ៉ាងពេញចិត្តអ្វីដែលខ្ញុំធ្វើការកត់សម្គាល់ខ្លាំងបំផុតបទពិសោធន៍នៃការប្រើប្រាស់របស់ខ្ញុំសម្រាប់ iPhone 11 Pro Max នេះគឺវាថតបានច្បាស់ល្អទីមួយហើយទាំងវីដេអូទាំងរូបភាពនិងមុខងារពិសេសជាច្រើនហើយអ្វីដែលសំខាន់គឺថ្មកាន់មែនតើបងប៉ូនឥឡូវយើងមកធ្វើការប្រៀបធៀបជាមួយនឹង 12 Pro Max គីឡូគេរៀងធ្ងន់បន្តិចដោយសារតែគេចំនួនថ្មីប៉ុន្តែវាមិនសូវជាខុសគ្នាប្រមាណទេ គ្រាន់តែ ថា 12 Pro Max មាន 6.7 inch ទំហំអេក្រង់ ឯ 11 Pro Max គឺមានត្រឹមតែ 6.5 inch ទេវាមានទម្ងន់ខុសគ្នាតែបន្តិចសម្រាប់ 12 Pro Max គឺមានទម្ងន់ 228 gram ឯ 11 Pro Max 226 អញ្ចឹងតិចមែនតើបងប្អូនត្រឹមតែ 2 gram តែប៉ុណ្ណោះហើយវាបានចេញលក់បាទខុសគ្នារំលងតែមួយឆ្នាំតែប៉ុណ្ណោះបាទមួយឆ្នាំហើយមួយខែទៀត បាទនេះគឺជាការរៀបចំរបស់ Apple យើងក៏មិនអាចដឹងពីមូលហេតុពិតដែរអញ្ចឹងមួយទៀតចំណុចសំខាន់ដែលខ្ញុំចង់ជម្រាបជូន សម្រាប់ iPhone 12 Pro Max ដំណើរការដោយ chipset គឺ Apple A14 Bionic ចំណែក iPhone 11 Pro Max គឺ Apple A13 Bionic អញ្ចឹងខុសគ្នាមួយចំនួនលោកអ្នកសាកសម័យមើលអ្នកដែលធ្លាប់ប្រើប្រាស់ iPhone 11 Pro Max តើល្បឿនវាយ៉ាងម៉េចដែរចុះទម្រាំទៅលោកអ្នកប្ដូរមកកាន់ iPhone 12 Pro Max វិញនឹងមានអារម្មណ៍បែបណាសម្រាប់ admin គាត់ថាវាល្អហើយពិសេសមែនតើតម្លៃនៅលើទីផ្សារនៅពេលនេះ 1000 ជាងស្ដើងរបស់ 12 Pro Max ហើយអាចយកឈ្នះ 11 Pro Max ឬក៏អត់ត្រឹមតែ $870 256G ប៉ុន្តែគ្រាន់តែគ្នាមានមួយទឹក ចំណុចសំខាន់ដែលលោកអ្នកត្រូវជ្រើសរើសទី1ត្រូវគិតអំពីសេដ្ឋកិច្ចរបស់ខ្លួនឯងទី 2 ហើយត្រូវគិតអំពីថាតើគោលបំណងនៃការប្រើប្រាស់របស់យើងទៅលើអ្វីខ្ញុំគិតថាវាមិនសូវជាខុសគ្នាប៉ុន្មានទេហើយការប្រៀបធៀបនេះគ្រាន់តែជាការបង្ហាញជូនខ្លះៗតែប៉ុណ្ណោះការសម្រេចចិត្តយ៉ាងណាគឺអាស្រ័យទៅលើលោកអ្នកហើយថាយក 11 Pro Max ទៅប្រើសិនឬក៏ចាំលុយគ្រប់យក12ប្រូម៉ាក់តែម្ដងសម្រាប់អេដមីនគាត់ថាវាអាស្រ័យទៅលើការពិចារណាបន្ថែមឲ្យកាន់តែច្បាស់ទេពីព្រោះថាវាស្អាតមួយបែបម្នាក់ហើយចំណុចខុសគ្នាក៏មានតិចផងដែរអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតមកដូច្នេះសូមឲ្យលោកអ្នកសម្រេចចិត្តឲ្យបានឆាប់ហើយអញ្ជើញមកកាន់ Magnetic Smartphone យើងជួបគ្នានិយាយតម្លៃគ្នាបានជម្រាបលាជូនពរលោកអ្នកមានសុខភាពល្អជួបគ្នានៅវីដេអូក្រោយពី Magnetic Smartphone